នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសួរវីសាប្រឹងឡើងច្រៀងឡើងរំទាំងចាញ់កូនសួរវីសាកំពុងចាញ់កូនខ្លាំងខណៈដែលប្តីនាងលែងឆ្ងល់តទៅទៀតរឿងវីសាចេះតែឃ្លានមជូរនិងចង់ក្អួតចង្អោរហូតព្រោះនៅពេលទៅពីនិនទៅដឹងថាតាមពិតវីសាគឺចាញ់កូនសោះស្វាមីរបស់សួរវីសាលោកថមមីអស្ទើរតែហោះពេលដឹងថាខ្លួនបានក្លាយទៅជាឪពុករបស់គេហើយតារាសម្ដែងរូបនេះបានប្រកាសប្រាប់មេថាលោកស្រឡាញ់ភរិយាលោកសួរវីសាគ្មានអ្វីប្រៀបផ្ទឹមបានឡើយហើយសន្យាថានឹងមើលថែនាងនិងកូនអស់មួយជីវិតទៀតបើទោះជារកល់ចង់ក្អួតចង្អោយ៉ាងណាក៏សួរវីសាមិនសម្រាកពីអាជីពសិល្បៈឡើយដោយនាងប្រឹងចាញ់ច្រៀងរាំទាំងសុខភាពមិនសូវល្អដូចជានៅថ្ងៃទី29ខែកុម្ភៈនេះសុវិសាបានប៉ះគ្នាជាមួយអុកសកូនកញ្ញាដែលទៅវល់ត្រឡប់មកឆាកតន្ត្រីវិញទៀតផងដោយឡែកអំឡុងពេលដែលចាញ់កូនលើកដំបូងខាងនេះវីសាហាក់បោះបង់គំនិតចង់ប្រជែងយកតំណែងលេខ2នៅហងមាសទៅហើយខណៈដែលសកូនកញ្ញានៅជាស្រពេចស្រពិលនៅឡើយចម្ពោះថានាងនៅតែឈរលើគេទៀតឬក៏ធ្លាក់ចុះសុវីសាបានរៀបការកាលពីថ្ងៃទី29ខែវិច្ឆិកា2019ជាមួយនឹងលោកប៊ុនថុលប៊ុនថងហៅថូមីហើយប្តីប្រពន្ធតារាមួយគូនេះបានដឹកដៃគ្នាទៅក្រេបច័ន្ទទឹកឃ្មុំហានីមូននៅប្រទេសប៉ៃអឺរ៉ុបជាច្រើននិងបានទៅជួបគ្រូពេទ្យសម្ភមនៅប្រទេសថៃដើម្បីពិភាក្សារឿងយកកូនភ្លោះព្រោះវីសាមិនចង់ពពោះច្រើនដងនាំឲ្យខាតពេលវេលាលេងសិល្បៈយ៉ាងណាពេលនេះម្ចាស់បតវាសនាបុប្ផាស្វ័យរៀងជាតិខ្លាយទៅជាម្ដាយគេហើយតែនាងមិនទាន់បង្ហើបថាកូនក្នុងផ្ទៃរបស់នាងជាកូនប្រុសឬស្រីហើយទូលឬក៏ភ្លុះឡើយគូបញ្ជាក់ថាសុវិសាស្ថិតក្នុងចំណោមតារាមានទ្រព្យច្រើនដែលពេលនេះនាងរស់នៅផ្ទះវីឡានិងជិះរថយន្តទំនើបជាច្រើនគ្រឿងឆ្លាស់គ្នាដូចជា Lexus LX 500ចិន Guru 2020 Lexus NX 200T និង Mazda ជាដើមជុំវិញការមានទ្រព្យលឿនដោយផ្នែកបន្ទូលរបស់សុវិសានៅពេលនេះនៅតែជាសំណួររបស់មហាជនជាច្រើនឆ្ងល់ថាតើនាងបានលុយច្រើនបែបនេះមកពីណានៅរយៈពេលចុងក្រោយនេះ